សូមស្វាគមន៍មកកាន់ហោពេស៊ីខ្ញុំផែនជិះឡានក្រុងមើលទេសភាពពីជាន់យើងដើរកាត់វត្តភ្នំដែលជាកន្លែងកំណើតនិងជានិមិត្តរូបខាងវិញ្ញាណនៃទីក្រុងភ្នំពេញនិងជាទីសក្ការៈសម្រាប់ប្រជាជនកម្ពុជាក្នុងការបួងសួងនិងបួងសួងតាមរឿងព្រេងនៅសតវត្សទី14ស្ត្រីអ្នកមានម្នាក់ឈ្មោះគនាងពេងបានសង្គ្រោះព្រះពុទ្ធបដិមាមួយអង្គដែលត្រូវបានទឹកជន់លិចតាមដងទន្លេមេគង្គហើយបានបញ្ជាឲ្យមនុស្សឡើងភ្នំនៅទីនេះហើយសាងសង់ព្រះវិហារមួយសម្រាប់គោរពបូជាឈ្មោះភ្នំពេញបានមកពីនេះវត្តភ្នំគឺជាប្រាសាទចំណាស់ជាងគេមួយក្នុងរាជធានីភ្នំពេញបន្ទាប់ពីការជួសជុលនិងពង្រីកជាច្រើនរួចមកឥឡូវនេះវាបានក្លាយជាកន្លែងសក្ការៈបូជាព្រះពុទ្ធសាសនាដ៏សំខាន់បំផុតមួយជាក្នុងប្រទេសកម្ពុជានៅចំកណ្ដាលនៃប្រាសាទមានវត្តមួយបែបខ្មែរពណ៌ជាមួយនឹងការតុបតែងពណ៌មាសស្រោបលើទូប៉មនៅខាងក្នុងរូបបដិមាព្រះពុទ្ធរូបចម្លងដែលរកឃើញដោយលោកស្រីពេងត្រូវបានគេតម្កល់ទុករូបសំណាកព្រះពុទ្ធដើមបច្ចុប្បន្នស្ថិតនៅក្នុងសាលមន្ទីរជាតិប្រាង្គធំត្រូវបានហ៊ុមព័ទ្ធដោយព្រះពុទ្ធបដិមាអង្គុយនិទាននិងឈរជាច្រើនរូបដែលមានឥរិយាបថផ្សេងគ្នាដែលជានិមិត្តរូបនៃមេត្តាករុណានិងប្រាជ្ញារបស់ព្រះពុទ្ធសាសនានៅមាត់ទ្វារប្រាសាទមានរូបសំណាកលោកយាយពេងកាន់ព្រះពុទ្ធបដិមាដើម្បីរំលឹកដល់ការរួមចំណែកក្នុងការចាក់គ្រឹះទីក្រុងភ្នំពេញវាមានអនុស្សាវរីយ៍បង្ហាញពីដំណើរជីវិតរបស់អ្នកស្រីពេងនិងប្រវត្តិវត្តភ្នំដែលជាបង្អួចដើម្បីយល់ពីដើមកំណើតនៃទីក្រុងភ្នំពេញការឡើងដល់កម្ពស់វត្តភ្នំកម្ពស់ប្រហែល27ម៉ែត្រអ្នកអាចមានទិដ្ឋភាព360ដឺក្រេនៃទីក្រុងភ្នំពេញចំណុចប្រសព្វនៃទន្លេមេគង្គនិងទន្លេសាបវាជាទីតាំងដ៏ល្អសម្រាប់ការថតរូបទេសភាពទីក្រុងកំពូលភ្នំត្រូវបានព្យួរដោយទង់អធិស្ឋានចម្រុះពណ៌និងក្តារជូនពរភ្ញៀវទេសចរអាចបន់ស្រន់នៅទីនេះហើយទទួលបាននូវសេចក្តីគោរពនិងក្តីសង្ឃឹមរបស់ប្រជាជនកម្ពុជា